កម្ពុជាបានបញ្ចប់វគ្គវឹកវើមន្ត្រីជំនាញដោះមីនរយៈពេលមួយសប្តាហ៍ដល់ក្រុមមន្ត្រីជំនាញអ៊ុយក្រែនចំនួន15នាក់កាលពីថ្ងៃសុក្រក្រោយពីក្រុមមន្ត្រីជំនាញបានចុះអនុវត្តផ្ទាល់នៅក្នុងខេត្តបាត់ដំបងនិងសៀមរាបក្រុមមន្ត្រីជំនាញដោះមីនអ៊ុយក្រែនអះអាងថាការវឹកវើនេះបានជួយពួកគាត់បន្ថែមទៀតនៅក្នុងការប្រើប្រាស់ឧបករណ៍ជំនាញដោះមីនឲ្យកាន់តែមានប្រសិទ្ធភាពបន្ថែមទៀតដើម្បីជួយដល់ពលរដ្ឋអ៊ុយក្រែនឲ្យរស់នៅដោយសេចក្តីសុខនិងសុវត្ថិភាពលោកស្តានីស្លាវគូលីគីស្គីអ្នកជំនាញដោះមីនមួយរូបបានបញ្ជាក់ថាមកដល់ពេលនេះមានអ្នកដោះមីនអ៊ុយក្រែនចំនួន64រូបបានរងរបួសនិង13រូបបានស្លាប់នៅក្នុងបេសកកម្មដោះមីននិងគ្រាប់មីនមិនទាន់ផ្ទុះរបស់រុស្ស៊ីចេញពីទឹកដីខ្លួនលោកថាការបោះសម្អាតមីននិងការប្រើប្រាស់ប្រព័ន្ធរូបភាពម៉ាស៊ីនរាវមីនទំនើបហៅកាត់ថា Alice របស់ជប៉ុននឹងជួយដល់ការបោះសម្អាតមីនក្នុងប្រទេសអ៊ុយក្រែនឲ្យកាន់តែឆាប់រហ័សនិងជោគជ័យ So it's very important for them to get the practical skills and obtain វាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ពួកគេនៅក្នុងការទទួលបានជំនាញជាក់ស្ដែងនិងរបៀបប្រើប្រាស់ឧបករណ៍ Alice ដូច្នេះពួកគេអាចទៅធ្វើការបានកាន់តែឆាប់នឹងមានប្រសិទ្ធភាពតាមដែលអាចធ្វើទៅបានបាទវាចំណាយពេលត្រឹមតែ15វិនាទីតែប៉ុណ្ណោះលោកអាសានីដៃអានឆេងកូអ្នកដោះមីនម្នាក់ទៀតក្នុងចំណោម15រូបនៃប្រទេសអ៊ុយក្រែនដែលបានចូលរួមវគ្គបឹកវើនមន្ត្រីជំនាញដោះមីនលោកថ្លែងថាលោកនឹងប្រើប្រាស់ជំនាញទាំងនេះដើម្បីជួយដោះមីនដែលកងទ័ពរុស្ស៊ីបានបង្កប់ពេលឈ្លានពានប្រទេសអ៊ុយក្រែនដើម្បីជួយដល់ពលរដ្ឋខ្លួនឲ្យមានសុវត្ថិភាពនិងរស់នៅក្នុងសភាពធម្មតាវិញវាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការដឹងពីរបៀបដោះមីនរបៀបប្រតិបត្តិការដោះមីនរបស់ពួកគេវាពិតជាលឿនពេកហើយប៉ុន្តែខ្ញុំគិតថាមន្ត្រីរបស់យើងពិតជាមានភាពឆ្លាតវៃហើយអាចប្រើប្រាស់ម៉ាស៊ីនរាវរកលោហៈធាតុនេះនិងម៉ាស៊ីនរ៉ាដារាវរកមីនក្នុងដីទៅនេះនៅប្រទេសអ៊ុយក្រែនវាពិតជាមានប្រយោជន៍ខ្លាំងណាស់សម្រាប់បោះសម្អាតគ្រាប់មីននិងគ្រាប់ម៉ាតំផ្ទុះរបស់រុស្ស៊ីចេញពីទឹកដីរបស់យើងការវឹកវើដល់មន្ត្រីជំនាញអ៊ុយក្រែនដែលគាំទ្រដោយទីភ្នាក់ងារសហប្រតិបត្តិការជប៉ុនហៅកាត់ថាចៃការនេះធ្វើឡើងចាប់តាំងពីថ្ងៃទី16ខែមករានៅមជ្ឈមណ្ឌលបច្ចេកទេសកម្ចាត់មីនកម្ពុជានៅខេត្តកំពង់ឆ្នាំងដែលបានសិក្សាពីការបោះសម្អាតមីននិងគ្រាប់មិនទាន់ផ្ទុះក្រុមមន្ត្រីជំនាញអ៊ុយក្រែនក៏បានអនុវត្តផ្ទាល់ដល់កន្លែងបោះសម្អាតមីននៅក្នុងខេត្តបាត់ដំបងនិងទស្សនកិច្ចនៅសារមន្ទីរមីននៅក្នុងខេត្តសៀមរាបផងដែរបន្ទាប់ពីការវឹកវើបច្ចេកវិទ្យាអាលីសដល់គាត់នៅកំពង់ឆ្នាំងហើយយើងថ្ងៃនេះយើងលោកអ៊ុំភូមិរោអគ្គនាយករងនៃមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាថ្លែងថាក្រោយការវឹកវើដោះមីនមួយសប្តាហ៍នេះហើយកម្ពុជានឹងបន្តជួយបណ្តុះបណ្តាលបន្តទៀតនៅតាមអនឡាញនិងបញ្ជូនគ្រូបង្វឹកដោះមីនបន្ថែមទៀតដើម្បីជួយបណ្តុះបណ្តាលអ្នកដោះមីនអ៊ុយក្រែនដំបូងនៅកម្ពុជានេះគឺរយៈពេលមួយសប្តាហ៍ហើយបន្ទាប់មកយើងនឹងធ្វើការងារបន្តជាមួយពួកគាត់ទៀតតាមរយៈអនឡាញដោយរៀបចំជានីតិវិធីក្នុងការបោះសម្អាតមីនសម្រាប់អ៊ុយក្រែនហើយនៅក្នុងខែ4ឬខែ5ខាងមុខយើងនឹងបញ្ជូនគ្រូរបស់យើង3-4នាក់ទៀតទៅប្រទេសប៉ូឡូញដើម្បីហ្វឹកហ្វឺនបន្តអញ្ចឹងយើងមានវគ្គច្រើនដែលត្រូវបន្តទៀតមិនមែនចប់ត្រឹមពេលនេះទេក្រោយបញ្ចប់សង្គ្រាមស៊ីវិលនៅទសវត្សរ៍ឆ្នាំ1990កម្ពុជាបានបន្សល់ទុកគ្រាប់មីននិងគ្រាប់យុទ្ធភណ្ឌមិនទាន់ផ្ទុះប្រមាណពី4លានទៅ6លានគ្រាប់ចាប់តាំងពីឆ្នាំ1970ដល់ខែតុលាឆ្នាំ2022នេះចំនួនអ្នកស្លាប់ដោយសារគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះមានចំនួនជិត 20,000 នាក់ហើយរងរបួសជាង 45,000 នាក់រដ្ឋាភិបាលកម្ពុជាបានបដិញ្ញាបោះសម្អាតមីននិងគ្រាប់មិនទាន់ផ្ទុះដែលនៅសេសសល់ពីសង្គ្រាមស៊ីវិលនេះឲ្យអស់នៅក្នុងឆ្នាំ2025ខាងមុខក្រៅពីនេះកម្ពុជាបានបញ្ជូនកងទ័ពជំនាញផ្នែកដោះមីនទៅបំពេញបេសកកម្មមនុស្សធម៌នៅក្រៅប្រទេសក្រោមឆ័ត្រអង្គការសហប្រជាជាតិបច្ចុប្បន្នកម្ពុជាមានកងទ័ពមួកខៀវជិត800នាក់ដែលកំពុងបំពេញបេសកកម្មនៅប្រទេសលីបង់ស៊ូដង់ខាងត្បូងម៉ាលីនិងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលខ្ញុំបាទនៅវណ្ណរិន
with Chu Aziz Ray, P. Rattani, Washington.